បាទអស់ឲ្យលឿនមកដល់តែហ្នឹងយើងអស់យឺតយឺតយឺតដើរកាច់រៀងដូចសីកំពុងអញ្ចឹងណាផាច់ស៊ីឲ្យវត្តយកបណ្ដោយបាទខំកាចកន្លែងហ្នឹងខំកាចបាទយើងគួរប៉ងចង់វត្តយកទូចឬក៏ធំឬក៏បែបណាវាខំបែបណាអញ្ចឹងណាបងប្អូនបាទយរូបខំអាគៀនស្មៅហ្នឹងគឺវត្តយកវត្តយកជាប់ហ្មងបាទលឿនបាទអត់ងាយដាក់អត់ងាយភ្លាត់ទេ ទៀតហើយបងប្អូនបាទអូអូដល់កបាទណាបងប្អូនបាទមួយទៀតបាទ មកតេស្តដងថ្មីបងប្អូនបាទនេះក្រុមហ៊ុន DKO ផ្ញើឲ្យតេស្តបាទដុំលេខ3000ហើយជាមួយដងនេះ Rovic បាទ Rovic សាប៉ូឡូនេះប្រវែង2.01បាទកវល Fuji 815 LB ដាក់ជាមួយដុំលេខ3000នេះគឺគ្រប់ស្រួលបងប្អូនបាទយើងយកមកតេស្តសាកអស់គ្នាបាទហើយតនេះតណូបាទតនេះមួយហើយនេះនេះញ៉ាំមុតតនេះបាទតនេះក៏តណូដែរបងប្អូនបាទតនេះក៏យកត្រីបានច្រើនបាទឡងនេះអាចយកត្រីបានប្រហែលក្បាលបាទតនេះមួយតនេះក៏គួរសមតែតនេះតណូជាងបាទតនេះតណូខ្លាំងមែនទែនបាទនេះអស់មកគឺតនេះដែលឆ្ងាញ់ហ្មងបងប្អូនបាទ កុំមកខ្សែនេះដំបងថាចង់បង្ហាញរៀងដងរៀងដុំឲ្យបងប្អូនមើលគៀបាទគ្មានតែចាប់អារម្មណ៍លើប្លង់ត្រីខំទេបែចុយឲ្យត្រី ដាក់កុំមកខ្សែធ្លាក់ដល់នុយធ្លាក់ដល់ទៅខំយីបលយោ បាទត្រីទី1បាទខ្សែទី1ត្រីទី1បាទជាមួយដងថ្មីដុំថ្មីអូ បាទ ប្រឡងកន្លែងដែលខ្ញុំលេងនេះបើសិនជាបងប្អូនមានពេលទៅលេងយូរអូកើបហ្មងត្រីបានអស់ខំអស់ខំបាទនេះកន្លែងស្មៅនេះវាហើបណាបាទយើងឃើញកើគឺយើងអស់ទៅហ្នឹងគេហៅអស់ក្បាច់កាច់រៀងនេះបងប្អូនបាទអស់ឲ្យលឿនមកដល់ទៅហ្នឹងយើងអស់យឺតយឺតយឺតដើរកាច់រៀងដូចសីកំពុងអញ្ចឹងណាផាច់ស៊ីឲ្យវត្តយកបណ្ដោយបាទខំកាចណាកន្លែងហ្នឹងខំកាចបាទស្ទះខ្ចងវត្តយកវត្តយកអេម អូបងប្អូនបាទបានពីរ នេះផ្លែស្ទះខ្ចងរបស់យើងដាក់ម៉ាំងជ្រឹបម៉ាំងជ្រឹបបាក់ពងយូរទេបងប្អូនបាទនេះអាផ្លែហ្នឹងយើងស្រួលបាទដាក់វត្តដាក់វត្ត បាទដងថ្មីអាពូជីបាទហើយអានេះដុំថ្មីដែរបាទចិត្តចេញលក់ហើយបងប្អូនបាទខ្សែក៏ថ្មីដែរបាទនេះបងប្អូនស្នាប់ខ្ញុំស្អែកប្រើបាទស្រួលស្រួលនេះស្រួលដល់តែខំវត្តឆ្វាច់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 មកស្លែកផ្ទះខ្យងនេះត្រូវគ្នាបងប្អូនឃើញខ្ញុំលេងអត់សូវប៉ុងទេបងប្អូនបាទហើយខ្ញុំលេងហ្នឹងគឺខ្ញុំមើលតាមទៅតាមទីតាំងជាក់ស្ដែងប្រឡងយើងជាក់ស្ដែងក៏ដូចជានិយាយរួម យើងលេងនឹងដៃបានយើងដឹងបាទត្រីណាដែលយើងគួរវត្តភ្លាមត្រីណាដែលយើងគួរប៉ងបាទទូចឬក៏ធំឬក៏បែបណាវាខំបែបណាអញ្ចឹងណាបងប្អូនបាទយរូបខំអាគៀនស្មៅហ្នឹងគឺវត្តយកវត្តយកជាប់ហ្មងបាទលឿនបាទអត់ងាយដាក់អត់ងាយភ្លា ទៀត ត់ទេ ហើយបងប្អូនបាទអូអូដល់កបាទណាបងប្អូនបាទមួយទៀតបាទអឺញាក់សាច់ជាតិដល់កហើយបាទអូកន្លែងសម្ពោធដល់ ត្រឡប់បងឯងហ្នឹងយើងប៉ងយូរបាទទីតាំងបែបនេះយើងលេងផ្ទះចង់គឺត្រូវបងប្អូនបាទស៊ីវត្តស៊ីវត្តបណ្ដោយបាទអេមបាទអេមមែនទេមកមកបងប្អូនបាទបាយហើយបាទសម្រាប់វគ្គនេះគឺខ្ញុំប៉ងបងប្អូនបាទពេលតែត្រីខំនេះបងប្អូនមើលខ្ញុំអូសទៅខំបាទអូសមកខំបាទខ្ញុំប៉ងបាទដោយសារត្រីនេះវាខំបិចបិចបងប្អូនបាទវាដូចវាទូចណាបាទវាខំមកដល់អង្កែបធំអាកន្លែងហ្នឹងខ្ញុំសល់តែអង្កែបធំបាទដាក់ទៅយើងដឹងអញ្ចឹងយើងត្រូវមើលវាឲ្យលេបឲ្យជ្រៅសិនបាទចាំវត្តបាទលេបហើយចាំវត្តយកបដ ாய் បាទអត់អាចធ្វើដូចត្រីមុនមុនទេបងប្អូនបាទព្រោះនេះវារាងតូចណាបាទវាល្អិតអញ្ចឹងហើយនុយយើងវាធំអញ្ចឹងយើងត្រូវប៉ងវាសិនបាទអញ្ចឹងបានសម្រេចបងប្អូនបាទ វិញ អូអូខាងនេះស៊ីនិយាយដល់ណាស់នេះហើយស្គាល់ផ្លែផ្ទះចោលបងប្អូនទូចទេតែមកស៊ីកែបប៉ុណ្ណាណៃអត់បងយោបាទសម្រាប់ត្រីមួយនេះវគ្គកន្លែងនេះខ្ញុំអត់ប៉ងទេបងប្អូនបាទស៊ីហើយភ្ញោចតែដៃបន្តិចវត្តយកបណ្ដោយបាទដោយសារនុយយើងតូចទី1បាទទី2ត្រីនេះវារៀងត្រឹសហើយមួយទៀតបូកផ្សំជាមួយនឹងវាខំកាចផងបងប្អូនបាទយើងដឹងថាវត្តទៅគឺជាប់100%ហើយបាទ នេះបងប្អូនបាទខ្ញុំតម្លាក់តែដងតិចទេឲ្យវត្តយកផាច់ដូចនេះជួរអញ្ចឹង បាទចែកចម្លែកតែថ្មីទាំងគ្នាបាទអរគុណច្រើនសម្រាប់ការតាមដានវីដេអូ អែមស្នេហ៍តែម្ដងបាទអូណាដងរបស់យើងបាទអែមប្រឡងស៊ីឆ្ងាញ់ហ្នឹងហើយបាទស៊ីឆ្ងាញ់មែនទេ អើយខានចេញលេងយូរហើយបងប្អូនអើយសុំកើបម្ដងហើយ